ចៅស្រីល្បីឈ្មោះខាងលួចតាំងពីក្មេងរហូតដល់ចាស់យកគុកធ្វើផ្ទះសមត្ថកិច្ចចាប់បានទាំងគូកនចំនួន11នាក់ទៀតខេតកំពតចៅស្រីល្បីឈ្មោះតាំងពីក្មេងរហូតដល់ចាស់ខាងបន្លំលួចនិងលោកហបៅតាមផ្សារនៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាដែលធ្វើឲ្យប្រជាពលរដ្ឋនិងអាជីវករខ្លះទឹកភ្នែកដោយសារការបាត់បង់មាសនិងប្រាក់រាប់រយពាន់ដុល្លារពីស្នាដៃស្រីឈ្មោះសុកវ៉ានីហៅផិនដែលអ្នកណាអ្នកណាក៏ធ្លាប់ឮធ្លាប់ស្គាល់យាយផិននេះដែរថាចោ500ល្បីល្បាញយកគុកធ្វើផ្ទះពេលនេះយាយផិននិងគូកនចំនួន11នាក់ទៀតត្រូវបានសមត្ថកិច្ចចាប់ខ្លួននាំឲ្យទៅដេកគុកទៀតហើយកាលពីវេលាម៉ោង 12:30 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី19ខែមករាឆ្នាំ2022កម្លាំងសមត្ថកិច្ចនគរបាលផែនការការងារព្រហ្មទណ្ឌខេត្តកំពតសហការជាមួយនឹងកម្លាំងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌក្រសួងមហាផ្ទៃនិងនគរបាលខេត្តកំពង់ធំបានធ្វើការឃាត់ខ្លួនមុខសញ្ញាជាចោរលួចមួយក្រុមជាបន្តបន្ទាប់មានប្រុសមានស្រីចំនួន12នាក់ក្នុងនោះមានម្នាក់ជាមេខ្លោងគឺយាយផិនជនសង្ស័យទាំង12នាក់នោះរួមមាន1ឈ្មោះសុកវ៉ានីហៅឈុំផិនហៅក្រៅកៅវ៉ានីភេទស្រីអាយុ55ឆ្នាំមានទីលំនៅភូមិវែងសង្កាត់ពុនសាំងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញជាមេខ្លោងមានដីកាបង្កប់ឲ្យចាប់ខ្លួន2ឈ្មោះគឿនចរិយាភេទស្រីអាយុ18ឆ្នាំស្នាក់នៅម្ដុំវត្តភ្នំក្នុងសង្កាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញ3ឈ្មោះអ៊ុនយ៉ាណូភេទប្រុសអាយុ39ឆ្នាំនៅភូមិ2សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញ4ឈ្មោះស្រីសំអឿនហៅពីងភេទប្រុសអាយុ53ឆ្នាំរស់នៅភូមិ23សង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញ5ឈ្មោះយ៉ាន់វ៉ាភេទប្រុសអាយុ61ឆ្នាំនៅភូមិថ្មីលើឃុំប្រធាតស្រុកអូររាំងឪខេត្តត្បូងឃ្មុំ6ឈ្មោះទីឆុងភេទប្រុសអាយុ45ឆ្នាំស្នាក់នៅម្ដុំវត្តភ្នំក្នុងសង្កាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញ7ឈ្មោះវ៉ាវិចិត្រភេទប្រុសអាយុ43ឆ្នាំនៅភូមិថ្មីលើឃុំប្រធាតស្រុកអូររាំងឪខេត្តត្បូងឃ្មុំ8ឈ្មោះច័ន្ទដាភេទស្រីអាយុ42ឆ្នាំភូមិ23សង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញ9ឈ្មោះហុងឡាមភេទស្រីអាយុ28ឆ្នាំជនជាតិវៀតណាមនៅភូមិវែងសង្កាត់ពញាពនខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញ10ឈ្មោះសុកច័ន្ទវ៉ែនភេទប្រុសអាយុ37ឆ្នាំនៅភូមិ6សង្កាត់ផ្សារថ្មីខណ្ឌដូនពេញរាជធានីភ្នំពេញ11ឈ្មោះសុករាហៅតួភេទប្រុសអាយុ37ឆ្នាំនៅភូមិវែងសង្កាត់ពញាពនខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញ12ឈ្មោះដេតផាភេទប្រុសអាយុ32ឆ្នាំនៅភូមិថ្មីលើឃុំប្រធាតស្រុកអូររាំងឪខេត្តត្បូងឃ្មុំជនសង្ស័យទាំងអស់ត្រូវបានសមត្ថកិច្ចស្រាវជ្រាវនិងតាមចាប់ខ្លួនតាមដីការបស់តុលាការពាក់ព័ន្ធនឹងករណីលួចមានស្ថានទម្ងន់ទោសនៅទីតាំងផ្ទេរប្រាក់វៀងអ៊ីម៉ានីទ្រូម៉ានីនិងធ្វើសកម្មភាពនៅតាមផ្សារតាមបណ្ដាខេត្តនានានិងក្នុងរាជធានីភ្នំពេញក្រុមជនសង្ស័យត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងខេត្តដើម្បីឃុំខ្លួនក្នុងពន្ធនាគារ។